នេះព្រឹកថ្ងៃអាទិត្យ6កើតខែតុតិយស័កឆ្នាំថោះបញ្ចស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី23ខែកក្កដាឆ្នាំ2023ដែលជាថ្ងៃបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នៃរដ្ឋសភាជាដំណើរការប្រជាធិបតេយ្យដ៏ទៀងទាត់បំផុតរបស់ព្រះរាជាណាចក្រកម្ពុជានោះឯកឧត្តមហ៊ុនម៉ាណែតនិងលោកជំទាវបានបំពេញកាតព្វកិច្ចជាប្រជាពលរដ្ឋដោយអញ្ជើញចូលរួមបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នៃរដ្ឋសភាឆ្នាំ2023នាទីតាំងការិយាល័យបោះឆ្នោតសាលាបឋមសិក្សាទូកោកខណ្ឌទូកោករាជធានីភ្នំពេញនៅក្នុងការិយាល័យបោះឆ្នោតឯកឧត្តមហ៊ុនម៉ាណែតបានបង្ហាញនូវស្នាមញញឹមមុនពេលដាក់សញ្ញាឆ្នោតចូលទៅក្នុងហិបឆ្នោតដែលនេះជាការបំពេញកាតព្វកិច្ចក្នុងនាមជាពលរដ្ឋម្នាក់ក្នុងសង្គមប្រជាធិបតេយ្យសូមជម្រាបជូនថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាគឺជាដំណើរបន្តដែលទាមទារឲ្យមានការចូលរួមពីយើងទាំងអស់គ្នាចាប់តាំងពីឆ្នាំ1993មកប្រទេសកម្ពុជាបានរៀបចំការបោះឆ្នោតសកលចំនួន6លើករួចមកហើយគឺរៀងរាល់5ឆ្នាំម្ដងនៅក្នុងថ្ងៃបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7នេះប្រជាជនកម្ពុជាមកពីគ្រប់មជ្ឈដ្ឋាននៅទូទាំងប្រទេសនឹងអនុវត្តសិទ្ធិរបស់ពួកគេតាមរដ្ឋធម្មនុញ្ញក្នុងការជ្រើសរើសគណៈបកនិងអ្នកដឹកនាំនាពេលអនាគតរបស់ពួកគេដែលពួកគេជឿជាក់ថាអាចដឹកនាំប្រទេសជាតិឆ្ពោះទៅរកសន្តិភាពស្ថិរភាពនិងវិបលភាពសម្រាប់រយៈពេល3ទសវត្សរ៍ចុងក្រោយនេះកម្ពុជាបានផ្លាស់ប្តូរពីសង្គ្រាមស៊ីវិលទៅជារបបប្រជាធិបតេយ្យសេរីពហុបកដោយសន្តិវិធីដោយមិនមានការរើឡើងវិញទៅជាចំនួនផ្ទៃក្នុងឡើយលទ្ធិប្រជាធិបតេយ្យរបស់កម្ពុជាបានឈានដល់កម្រិតមួយនៃភាពចាស់ទុំហើយអាចនិយាយដោយទំនុកចិត្តពេញលេញថាដំណើរការនេះមិនអាចត្រឡប់វិញបានទេហើយចាប់តាំងពីទទួលបានសន្តិភាពពេញលេញក្នុងឆ្នាំ1998មកកម្ពុជាមានកំណើនសេដ្ឋកិច្ចយ៉ាងឆាប់រហ័សដែលបានកាត់បន្ថយកម្រិតភាពក្រីក្ររបស់ប្រជាពលរដ្ឋយ៉ាងខ្លាំងនិងអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនលើគ្រប់វិស័យងួនផាដាខ្ញុំមកពីទូកោកផ្ទះទូកោកហ្នឹងណាអូនណាបោះឆ្នោតរួចរាល់ហើយជួយគណៈបកដែលខ្ញុំស្រឡាញ់ណាចាខ្ញុំឃើញថាខ្ញុំបោះឆ្នោតតាំងពី93ហ្នឹងរហូតមកដល់បច្ចុប្បន្នខ្ញុំឃើញទូគ្មានបញ្ហាអីហើយដំណើរការឲ្យលូនអត់មានដូចពាក្យគេថាម៉េចទេណាខ្ញុំឃើញល្អអញ្ចឹងហ្មងហើយរៀបចំក៏ល្អដែរអត់អីទេណាខ្ញុំស្រឡាញ់គណៈបកនឹងខ្ញុំត្រឹកក្រុមត្រួតរហូតនៅពេលណាដែលខ្ញុំចាស់ទៅខ្ញុំបោះឆ្នោតអត់បានបោះឆ្នោតដល់អញ្ចឹងខ្ញុំឲ្យតែមានកម្លាំងដែរមានដំណើរការល្អដូចរាល់ដងអញ្ចឹងគឺខ្ញុំក្រុមត្រួតណាចាហើយអរគុណសន្តិភាពដែលសន្តិភាពធ្វើឲ្យខ្ញុំមានថ្ងៃហ្នឹងចាសន្តិសុខអីការពារយើងស្រួលបួរហ្មងអត់មានបញ្ហាអីទេខ្ញុំក្រុមត្រួតអត់អីទេណាហើយល្អអរគុណច្រើនហើយអរគុណសន្តិភាពណាបើកុំបានសន្តិភាពរាល់ថ្ងៃនេះខ្ញុំអត់ប៉ុណ្ណឹងចាហើយខ្ញុំសូមក្រុមត្រួតបងប្អូនទាំងអស់អញ្ជើញមកបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាកុំឲ្យស្ដាយស្លឹកឆ្នោតណាហើយកុំឲ្យស្ដាយដែលយើងសន្តិភាពបានបន្តយើងធ្វើប៉ុណ្ណឹងហើយយើងត្រូវទៅមុខទៀតសូមបងប្អូនមកបោះឆ្នោតទាំងអស់គ្នាណាខ្ញុំឈ្មោះហើយដារិតមកពីឈូកវ៉ា2បាទការបោះឆ្នោតនេះមានការរៀបចំបានត្រឹមត្រូវល្អងាយស្រួលដល់យើងមកបោះឆ្នោតអញ្ចឹងដូចជាមកដូចជាអត់មានផលលំបាកអីព្រោះម៉ូតូអីហ្នឹងគេរៀបចំឲ្យយើងដាក់បានត្រឹមត្រូវយើងសុវត្ថិភាពហើយនៅមុខការិយាល័យមានការរៀបចំជាជួរជាអីត្រឹមត្រូវឲ្យយើងបានចូលបោះឆ្នោតងាយស្រួលអញ្ចឹងបាទបាទសូមអញ្ជើញបងប្អូនជាពលរដ្ឋយើងទាំងអស់គ្នាដែលត្រូវបំពេញកាតព្វកិច្ចជាពលរដ្ឋល្អសូមអញ្ជើញបោះឆ្នោតបានគ្រប់គ្រប់គ្នាព្រោះការិយាល័យបិទនៅម៉ោង3បាទ